វិតជោគជ័យនៅក្នុងនីតិជីវិតជោគជ័យរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះប៉ុនសុភ័ណ្ឌសូមណែនាំលោកអ្នកស្ដាប់ឲ្យបានស្គាល់ពីដំណើរជីវិតរបស់អ្នកនាងប៉ែនមីនីសហស្ថាបនិកនិងជានាយិកាគ្រប់គ្រងក្រុមហ៊ុនផ្ដល់សេវាកម្មម្ហូបអាហារ Why Garlic មានវ័យត្រឹមតែ30ឆ្នាំប៉ុណ្ណោះអ្នកនាងមីនីបានសម្រេចក្តីស្រមៃរបស់ខ្លួនធ្វើជាម្ចាស់អាជីវកម្មមួយរូបឆ្លងកាត់បទពិសោធន៍ជីវិតជាច្រើនអ្នកនាងលើកឡើងថាអ្វីដែលយើងរំពឹងទុកវាមិនជោគជ័យទាំងអស់នោះទេតែយើងនឹងជោគជ័យបើយើងស្គាល់ខ្លួនឯងច្បាស់ថាយើងចង់បានអ្វីក្នុងជីវិតអ្នកនាងប៉ានមិនីជាកូនចៅអ្នកខេត្តបាត់ដំបងកើតនៅក្នុងគ្រួសារដែលមានជីវភាពមធ្យមមានលោកឪពុកជាយោធានិងអ្នកម្ដាយជាអាជីវករនិយាយពីកុមារភាពវិញមិនីលើកឡើងថាគាត់ខុសពីក្មេងដែលមានអាយុសបាលគាត់ច្រើនកាលនៅក្រុងបាត់ដំបងនោះដោយសារតែកើតមកគ្រួសាររបស់អ្នកនាងមានអាជីវកម្មខ្លួនឯងដូច្នេះមិនសូវបានមានពេលដើរលេងជាមួយនឹងក្មេងៗនៅក្នុងភូមិនោះទេពីព្រោះរវល់ជួយលក់អ្នកម្ដាយជារៀងរាល់ថ្ងៃដូច្នេះមិនចម្លែកទេដែលមិនីបានយល់ដឹងច្រើនពីការប្រកបអាជីវកម្មដើម្បីទទួលបាននៅប្រាក់កម្រៃពីមួយថ្ងៃទៅមួយថ្ងៃពេលដែលខ្ញុំធំដឹងក្តីហ្នឹងគឺខ្ញុំដឹងថាម៉ាក់ខ្ញុំលក់បាយមាន់ហើយម៉ាក់ខ្ញុំនិយាយអត់អួតទេគាត់ជា role model របស់ខ្ញុំគាត់លក់អីដាច់ហ្នឹងលក់អីល្បីហ្នឹងគាត់លក់បាយមាន់លក់បាយមាន់រហូតដល់គេដាក់ឈ្មោះគាត់ថាអ៊ីបាយមាន់នៅបាត់ដំបងចាដល់ពេលចាប់ផ្ដើមគាត់ល្បីទៅមានគេធ្វើដូចគាត់គាត់ក៏ឈប់អាហ្នឹងទៅលក់គ្រឿងក្លែមលក់ស្រាថ្នាំលក់ស៊ុបលក់គ្រប់មុខរហូតមកដល់ថ្ងៃនេះគាត់ល្បីខ្លាំងគឺម្ហូបខ្មែរនៅបាត់ដំបងហ្មងអញ្ចឹងខ្ញុំកើតតំណាក់ការមិនតន់ដឹងក្តីហ្នឹងគឺម៉ាក់ខ្ញុំលក់បាយមាន់ខ្ញុំចាំថាពេលហ្នឹងខ្ញុំអត់តន់ចេះធ្វើអីទេក៏ប៉ុន្តែប្រវត្តិជួចត់នៅគ្រួសារហើយការតស៊ូហ្នឹងវាជំរុញឲ្យខ្ញុំក្លាយទៅជាមនុស្សម្នាក់ដែលរឹងមាំអញ្ចឹងទៅពេលដែលខ្ញុំធំដឹងក្តីគឺពេលដែលម៉ាក់ខ្ញុំចាប់ដើមលក់ស្រាថ្នាំខ្ញុំចាំថាពេលហ្នឹងខ្ញុំថ្នាក់ទី2ខ្ញុំចេញពីរៀនខ្ញុំមកផ្ទះជ្រក់ស្រាថ្នាំជួយជ្រក់ស្រាថ្នាំនិយាយទៅជួយធ្វើការគេមកសពរហូតដល់ចេញពីជ្រក់ស្រាថ្នាំហ្នឹងយប់ឡើងម៉ាក់លក់ស៊ុបលក់ស្រាថ្នាំហ្នឹងខ្ញុំជួយកាត់តកកខ្ញុំជួយកាត់តកកកាប់អីមកសវីមកសេតហើយដល់ពេលដល់ខែផ្លែឈើអញ្ចឹងមានបងប្អូនពីស្រុកអ្នកយកផ្លែឈើមកលក់ហ្នឹងគេដឹកផ្លែឈើមកគេសុំផ្ទះយើងស្នាក់អញ្ចឹងគេនៅមួយយប់អត់មួយយប់អញ្ចឹងថ្ងៃហ្នឹងគេមកស្អែកគេទៅខាងស្អែកគេមកអញ្ចឹងរកគេមកមួយយប់មួយយប់ហ្នឹងគេឲ្យផ្លែឈើយើង10 គីឡូមង្ឃុត10សាវម៉ាវ10គីឡូអញ្ចឹងខ្ញុំប្រាប់ម៉ាក់ហ្នឹងម៉ាក់បើគាត់ឲ្យអញ្ចឹងលក់អត់ដាច់ម៉ាក់ឯងធ្វើខ្រែខ្ញុំមួយមកខ្ញុំលក់ផ្លែឈើហ្នឹងអញ្ចឹងខ្ញុំគ្រាន់តែដឹងថាខ្ញុំចាប់ផ្ដើមចេះលក់ដូរចេះអីហ្នឹងពេលដែលខ្ញុំរៀនដាក់ទី2អាយុ8ឆ្នាំមកពីរៀនហ្នឹងគឺខ្ញុំថ្លឹងផ្លែឈើថ្លឹងអីលក់អញ្ចឹងទៅដល់ម៉ោងហើអាតុកខែហ្នឹងឥឡូវម៉ាក់ខ្ញុំនៅតុកខែហ្នឹងដល់ឥឡូវខែខ្ញុំលក់ផ្លែឈើហ្នឹងហើយអញ្ជីងមួយហ្នឹងពេលចប់អាហ្នឹងគឺជួយកាត់តកកជួយលាងកែវលាងចានអញ្ចឹងទៅចង់និយាយថាជីវិតជាកុមារភាពខុសពីគេរត់លេងគេអីតែខ្ញុំអត់ទេបើកភ្នែកមកគឺរវល់បើថាថ្ងៃអាទិត្យព្រលឹមឡើងងើបមកគឺម៉ាក់ខ្ញុំធ្វើម្ហូបចង់និយាយថាម្ហូបខ្លែមយើងមានបន្លែមានអីច្រើនមុខចឹងយើងងើបមកយើងជួយជ្រៀកតកួនជ្រៀកអីធ្វើជ្រក់ចឹងរវល់មួយគេមួយឯងហ្នឹងដល់ល្ងាចទៅចង់និយាយថា enjoy ជាមួយអ្នកផ្ទះដល់ពេលហើយទៅក៏ដាច់ខែផ្លែឈើហ្នឹងក៏ចាប់ផ្ដើមចេះលួចគិតលុយម៉ាក់ខ្ញុំគាត់រៀនអត់បានខ្ពស់ទេដល់ពេលហើយចឹងទៅគាត់ចេះតែខាងងារក្នុងចក្រានបាយដល់ពេលហើយគាត់ក៏បានជួលប្អូនធัวគាត់ម្នាក់ឲ្យមកជួយគិតលុយអញ្ចឹងឆ្លៀតពេលមីងខ្ញុំទៅបន្ទប់ទឹកខ្ញុំលួចគិតលុយទៅបានម៉ាក់ខ្ញុំគាត់ចាប់អារម្មណ៍ថាខ្ញុំអាចធ្វើបាននៅវ័យ
អាយុដូចជាឆ្នាំទី4ទី5ហ្នឹងខ្ញុំក៏ចាប់ដើមខ្លាយទៅជាមនុស្សម្នាក់ដែលជួយគិតលុយគាត់ជួយរត់ទុកជួយអីគ្រប់សពបែបយ៉ាងទៅដល់អាយុ1ដែលម៉ាក់ខ្ញុំខ្ញុំអត់ចាំឆ្នាំទេតែប្រហែលជាដូចជាខ្ញុំរៀនឆ្នាំទី6ម៉ាក់ខ្ញុំក៏ឈប់លក់សុបលក់អីឯងដោយសារចំណន់ហ្នឹងចង់និយាយថាមានតាហ៊ានច្រើនណាមានតាហ៊ានច្រើនមកញ៉ាំពេលហ្នឹងអត់អាវុធគ្រឿងផ្ទុះអីនៅប្រព្រះញ៉ៃញ៉ៃចង់និយាយថាពេលគាត់ស្វងអញ្ចឹងគាត់បាញ់បោះក្នុងហាងយើងអីអញ្ចឹងណាដល់ពេលបាញ់បោះពេលអញ្ចឹងទៅម៉ាក់ក៏កាត់ចិត្តថាឈប់លក់គ្រឿងខ្លែមហ៎ឈប់លក់ស្រែអីអញ្ចឹងទៅលក់ម្ហូបខ្មែរវិញក៏ចាប់ផ្ដើម start រហូតយ៉ាងណាក៏ដោយអាជីវកម្មជាលក្ខណៈគ្រួសារចំពោះមីនីនៅតែមិនអាចរីកលូតលាស់បានធំមហិមានោះទេពីព្រោះម្នាក់ម្នាក់ត្រូវចុះផ្ទាល់ជាមួយនឹងការងារជាមួយនឹងបុគ្គលិកសម្ប័យតែខ្លួនឯងដែលជាថៅកែហ្នឹងក៏មិនមានពេលសម្រាប់ដែរដែលនេះហើយគឺជាមូលហេតុមួយដែលមីនីតែងតែលួចគិតថាខ្លួនគួរតែអាចធ្វើអ្វីឲ្យបានប្រសើរជាងនេះជាមួយនឹងអាជីវកម្មមួយនេះពីព្រោះថាអ្នកម្ដាយកាន់តែចាស់មិនមានកម្លាំងអាចធ្វើបានរហូតនោះទេដូច្នេះមិនីក៏សម្រេចចិត្តមកទីក្រុងភ្នំពេញខ្ញុំតាមពិតខ្ញុំចង់រស់ស៊ីតាំងពីក្មេងខ្ញុំអាចនិយាយថាសម្ពាធវាមកពីប៉ាខ្ញុំខ្លះដោយសារប៉ាខ្ញុំគាត់កុំនេះនៅក្នុងផ្ទះហ្នឹងមិនអាចកែកូនអីបានទាំងអស់ភៀវ complain ប៉ុណ្ណាក៏អត់ខ្វល់ដែរអញ្ចឹងគាត់ចង់និយាយថាយើងចាប់ដើមអារស៊ីរបស់អត់ចូលចិត្តផងអារបស់យើងចូលចិត្តនេះគាត់ដាក់សម្ពាធផងអីផងខ្ញុំក៏មកបំពេញខ្ញុំក៏ប្រាប់បងប្រុសខ្ញុំថាឲ្យគាត់ជួយខ្ញុំផងព្រោះអីខ្ញុំចង់បានអ្វីដែលជារបស់ខ្លួនឯងអញ្ចឹងគាត់សួរខ្ញុំថាឥឡូវខ្ញុំចង់បានអីខ្ញុំក៏ប្រាប់ថាខ្ញុំចង់បាន business មួយតាក់ទងមួយវិស័យម្ហូបអាហារបន្ទាប់មកខ្ញុំអត់លក់ដូចម៉ាក់អេខ្ញុំអត់ចូលចិត្តលវលរឿងលាងចានទេខ្ញុំចង់វិចខ្ចប់ធ្វើម៉េចឲ្យស្អាតដឹកជូនឲ្យគេដល់កន្លែងតាមបទពិសោធន៍របស់ខ្ញុំគាត់ថាអូខេឥឡូវទៅវិញទៅសេ business plan ទៀតខ្ញុំក៏ទៅសេ business plan តាក់ទងមួយ business ខ្ញុំរងថ្ងៃហ្នឹងឲ្យគាត់អញ្ចឹងគាត់ទទួលស្គាល់ថា business ហ្នឹងល្អអញ្ចឹងគាត់ក៏បំលែងវាទៅជា business មួយដែរគិតអំពីសុខភាពអតិថិជនអញ្ចឹងយើងធ្វើឲ្យវា better than before ពីមុនយើង family business ឥឡូវយើង start standard business អញ្ចឹងជីវិតមកនៅម្ពឹងគឺពិបាកដល់ពេលខ្ញុំមកដល់ម្ពឹងខ្ញុំត្រូវបំលែងខ្លួនជា CEO អញ្ចឹងខ្ញុំអត់ទាន់ដឹងថា CEO ហ្នឹងគេរៀបរឹកម៉េចទេខ្ញុំមិនដឹងថាស្ថាបនិកហ្នឹងគេរៀបរឹកម៉េចទេអញ្ចឹងខ្ញុំដឹងថាខ្ញុំនៅក្នុងចក្រានខ្ញុំធ្វើការខ្ញុំមួយថ្ងៃខ្ញុំធ្វើម្ហូប30 40មុខឲ្យអ្នកផ្ទះភ្លក់ឲ្យបុគ្គលិកភ្លក់ចាប់ដើម business មើលតាំងពីចក្រានបាយខ្លួនឯងមើលសពបែបយ៉ាងវិកខ្ចប់ពេលខ្លះដឹកជញ្ជូនម្ហូបខ្លួនឯងទៀត start up ដំបូងគឺពិបាកថៃអ្វីដែលពិបាកបំផុតនោះគឺធ្វើខ្លួនឲ្យ standard យើងមានឆិចគេហៅថាកំហាប់គីមីស្អីស្អីយើងត្រូវរៀនបន្ថែមច្រើនតាក់ទងទៅនឹង food safety ហើយនឹងការអនុវត្ត standard ហ្នឹងអាហ្នឹងឲ្យជាផលវិបាករបស់ខ្ញុំរហូតដល់ពេលខ្ញុំបរិខ្លួនមាន catering មានអីច្រើនច្រើនអញ្ចឹងទៅខ្ញុំក៏ត្រូវបានការលើកទឹកចិត្តពីក្នុងពីបងបងដែលស្គាល់នៅក្នុងសមាគមសហគមន៍ស្ត្រីបន្ថែមទៀតទៅគាត់ support គាត់ជួយរហូតអញ្ចឹងទៅហើយខ្ញុំចាប់ផ្ដើមទៅរៀនផងអីផងតាក់ទងមួយ food safety ការអនុវត្តអនាម័យអីហ្នឹងយើងចេះបានច្រើនអញ្ចឹងទៅបានយើងមានថ្ងៃនេះត្រឡប់ទៅការចាប់ផ្ដើមពី4ឆ្នាំកន្លះមុនគឺវាខុសគ្នាឆ្ងាយហើយវាខុសគ្នាឆ្ងាយពីការដែលខ្ញុំនៅបាត់ដំបងលោកអ្នកនាងគួរបញ្ជាក់ផងដែរថាមីនីមកភ្នំពេញគឺនៅពេលដែលគាត់បានបញ្ចប់ការសិក្សាថ្នាក់មហាវិទ្យាល័យនៅក្រុងបាត់ដំបងហើយនៅឆ្នាំ2016ក្រុមហ៊ុនផ្ដល់សេវាកម្មម្ហូបអាហារដែលមានឈ្មោះថា Wai Garlic បានកកើតឡើងគឺជាសេវាកម្មម្ហូបអាហារដែលផ្ដល់ជូននៅសុខភាពនិងរសជាតិប្រមគ្នាចក្ខុវិស័យរបស់យើងនឹងនិយាយពី slogan របស់យើងសុខភាពនិងរសជាតិប្រមគ្នាភ្ញៀវញ៉ាំបានទាំងសុខភាពរសជាតិបានប្រមគ្នាហើយឥឡូវនេះយើងមានទស្សនវិស័យមួយទៀតគឺពីចំការមកដល់មកអតិថិជនគឺយើង clean ឲ្យអស់ chemical ខ្ញុំចង់คลายទៅជាមនុស្សម្នាក់ដែលហ៊ាននិយាយហ៊ានធ្វើអញ្ចឹងខ្ញុំអ្វីដែលខ្ញុំហ៊ាននិយាយគឺខ្ញុំរៀបចំចក្រានបាយ standard provide
food service ហ្នឹងតាក់ទងជាមួយសុខភាពនៃហាដែលស្រុកខ្មែរមិនទាន់មានអ្នកគិតបានទេតែខ្ញុំបានទៅរៀនអាហ្នឹងរួចហើយហើយឥឡូវហ្នឹងកំពុងតែ apply ទៅរៀនបន្តទៀតដើម្បីឲ្យដឹងកាន់តែច្បាស់ទៀតដែលស្រុកខ្មែរយើងរងថ្ងៃហ្នឹងភោជនីយដ្ឋានមួយចំនួនអាហារដ្ឋានមួយចំនួនបានគិតរឿងហ្នឹងឯងភាគច្រើនតែលក់ដាច់ទៅអត់សូវខ្វល់ទេរឿងសម្អាត business របស់ខ្ញុំរងថ្ងៃហ្នឹងមិនមែនតែប្រំបាយប្រអប់មិនមែនថាតែ catering ទេយើង provide food safety យើងអនុវត្តអនាម័យចំណីអាហារអាហ្នឹងវាកើតចេញពីចំណេះដឹងរបស់ខ្ញុំបូកជាមួយជំនាញអញ្ចឹងខ្ញុំមានចំណេះដឹងបូកជាមួយជំនាញខ្ញុំខាងផ្នែកចំណីអាហារហ្នឹងផងបានខ្ញុំបង្កើតក្រុមហ៊ុន Standard ហ្នឹងឡើងមកប៉ុន្តែដូចខ្ញុំនិយាយក្នុងសិក្ខាសាលាថ្ងៃមុនអញ្ចឹងគឺប្អូនម្នាក់ហ្នឹងសួរខ្ញុំថាគាត់អាយុប៉ុណ្ណឹងហើយតែគាត់ដឹងថាគាត់ត្រូវធ្វើអីហីគាត់នៅធ្វើការឲ្យគេអញ្ចឹងខ្ញុំថាហ្នឹងជា comfort zone របស់គាត់គាត់នៅតំបន់មួយដែលមានផ្នែកថាសុខដុមរមនាដូចខ្ញុំបើខ្ញុំនៅខេត្តក៏ខ្ញុំរហូតបានច្រើនដែរមួយខែមួយខែខ្ញុំរហូតមួយម៉ាក់ខ្ញុំសល់អាហ្នឹងវាជាកន្លែងដែលសុខដុមរមនារបស់ខ្ញុំតែសួរថាខ្ញុំបានអីអត់បានអីទេបានតែប៉ុណ្ណឹងសួរថាខ្ញុំមកដល់ម្ពិញខ្ញុំមានអីខ្ញុំបានធ្វើរឿងជាច្រើនដែលខ្ញុំអត់ដែរធ្វើខ្ញុំមានឈ្មោះជា CEO ខ្ញុំមានឈ្មោះជាស្ថាបនិកខ្ញុំអាចខ្លាយទៅជា speaker ជា inspire speaker ខ្ញុំអាចរៀនបន្ថែមតាក់ទងទៅនឹងអ្វីដែលខ្ញុំចង់រៀនហើយចង់និយាយថា comfort zone របស់ខ្ញុំខ្ញុំបានលោតចេញមកហើយអញ្ចឹងខ្ញុំមកដល់តំបន់មួយដែលពិបាកមែនទែននៅពេញតែមកដល់ថ្ងៃនេះសួរថាខ្ញុំទទួលបានអីខ្លះខ្ញុំទទួលបានការប្រែប្រួលច្រើនហើយខ្ញុំអត់ចង់ត្រឡប់ទៅជីវិតពីមុនវិញខ្ញុំជួយនិស្សិតច្រើនដោយសារបុគ្គលិកខ្ញុំគាត់ជានិស្សិតក្រីក្រនិស្សិតមកពីខេត្តអញ្ចឹងខ្ញុំមានកន្លែងគាត់ស្នាក់នៅខ្ញុំបង់ហ្វីបង់ថ្លៃសាលាគាត់ 50% លើកទឹកចិត្តឲ្យគាត់រៀនជួយស្ត្រីកោថ្លង់បុគ្គលិកខ្ញុំមានស្ត្រីកោថ្លង់ស្ត្រីមេម៉ាយអ្នកចំណាក់ស្រុកអត់ចេះអសោះសោះនៅតែប្រៃក៏មានដែរតែពេលឥឡូវគាត់ទៅជាមនុស្សម្នាក់ដែលថ្មីតែខ្ញុំផ្ដល់ឱកាសការងារឲ្យគាត់ខ្ញុំលើកទឹកចិត្តគាត់អ្នកខ្លះធ្លាប់ធ្វើការរោងចក្រអ្នកខ្លះលក់លីហាអ្នកខ្លះជា cleaner ជាងខ្ញុំជួយគាត់បានច្រើនហើយខ្ញុំសប្បាយចិត្តមកដល់ថ្ងៃនេះបានដូចចង់និយាយថារោបាន100ចាយតែ30ពេលទុក70ជួយបុគ្គលិកឲ្យរៀនឆ្លងកាត់បាត់ពិសោធន៍ជីវិតជាច្រើនអ្នកនាងប៉ែនមិនីបានលើកឡើងថាអ្វីដែលយើងរំពឹងទុកវាមិនបានជោគជ័យទាំងអស់នោះទេតែយ៉ាងណាយើងនឹងជោគជ័យបើយើងស្គាល់ខ្លួនឯងច្បាស់ថាយើងចង់បានអ្វីនៅក្នុងជីវិតនិយាយទៅបើសិនជាបាត់ពិសោធន៍ជីវិតរបស់ខ្ញុំមនុស្សម្នាក់ម្នាក់ចង់និយាយថាគាត់បើសិនជាអត់ឈឺចាប់អត់មានការផ្លាស់ប្ដូរទេតាំងពីទូចដល់ធំអត់ចេះធ្វើការឲ្យគេអញ្ចឹងទៅខ្ញុំដឹងខ្លួនខ្ញុំថាខ្ញុំអាចទៅធ្វើការឲ្យអ្នកណាបានទេខ្ញុំត្រូវ start business ខ្លួនឯងឬមួយក៏ខ្ញុំធ្វើការមួយដែលជាដែលក្រោមការគ្រប់គ្រងរបស់ខ្ញុំខ្លួនឯងអញ្ចឹងខ្ញុំត្រូវតែបើកហាងទូចធំម្ដងឯងខ្ញុំដឹងខ្លួនខ្ញុំហ្មងអញ្ចឹងខ្ញុំចាប់ដើមសំលុយធ្វើការសំលុយដើម្បីខ្ញុំដឹងថាថ្ងៃក្រោយខ្ញុំត្រូវតែបើកហាងអីមួយហើយខ្ញុំចាប់ដើមសួរខ្លួនឯងថាខ្ញុំចង់ធ្វើអីខ្ញុំអត់តាមគេទេខ្ញុំអត់តាមអ្នកណាទាំងអស់នេះអ្វីដែលខ្ញុំចេះគឺខ្ញុំធ្វើអញ្ចឹងអាហ្នឹងគឺជាផ្នែកមួយនៃជីវិតរបស់ខ្ញុំគេសួរខ្ញុំថាហេតុអីបានជារៀនអនុបណ្ឌិតតំណាក់ដំណងពាណិជ្ជកម្មអន្តរជាតិហើយមកលក់បាយខ្ញុំថាអាហ្នឹងវាជាអ្វីដែលខ្ញុំចេះវាជាអ្វីដែលខ្ញុំបកកែខាងហ្នឹងហើយចំណេះដឹងវាគ្រាន់តែជាផ្នែកមួយព្រោះអីបើយើងអត់មានជំនាញមានតែចំណេះក៏ពិបាកហើយសម្រាប់នៅក្នុងសង្គមនៅក្នុងសមាគមវិញភាពស្មោះត្រង់របស់ខ្ញុំហើយការអត់ធ្មត់ហើយនឹងចង់និយាយថាយើងទៅធ្វើការយើងមិនមែនលំនិយាយទៅយើងដាក់ចិត្តបើសម្រាប់ជីវិតខ្លួនឯងវិញបើសិនជាឲ្យទៅប្រាប់អ្នកដតីថាត្រូវធ្វើម៉េចដើម្បីឲ្យខ្លួនឯងល្អប្រសើរគឺមានតែលើកទឹកចិត្តខ្លួនឯងហើយកំណត់ខ្លួនឯងថាយើងត្រូវធ្វើអីយើងស្រឡាញ់អី